ចឹងបងប្អូនថ្ងៃនេះយើងមានជាមួយនឹងរថយន្ត X 450D បាទមកតម្លើងជាមួយនឹង Blind Spot បាទឥឡូវហ្នឹងតម្លើងរួចរាល់យើងកំពុងតែធ្វើការតេស្តជូនអតិថិជនបាទថាការដើរវាស្រួលមកអីមកចឹងណាបងប្អូនបាទហើយក៏ឆ្លៀតឆ្លៀតពេលថតវីដេអូឲ្យបងប្អូនមើលបាទអញ្ចឹងតើតើជាមួយនឹង Blind Spot នេះបងប្អូនអាចមើលបានបាទយើងតម្លើងនៅកន្លែងនេះមួយហើយនៅកន្លែងនោះមួយបាទមិញបងប្អូនលឺទីទីទីហ្នឹងគឺនៅពេលដែលម៉ូតូជិះកាត់ហើយឡានសញ្ញោនៅពេលដែលម៉ូតូជិះកាត់យើងរៀបបត់ហើយឡានសញ្ញោហើយមកមានម៉ូតូកាត់ហ្នឹងគឺវានឹងធ្វើការលោតជាសលេងបងប្អូនបាទលោតសលេងហើយលោតសញ្ញានេះទៀតដែរបងប្អូនបាទនៅពេលយើងសញ្ញោរៀបបត់ចឹងបងប្អូនឃើញភ្លើងភ្លឹបផ្លែតផ្លែតហ្នឹងបាទវាលោតផ្ដល់ជាសញ្ញាតែមានឧបសគ្គនៅខាងគៀនហើយបាទចឹងកុំតណាបត់បាទអញ្ចឹងណាបងប្អូនបាទអញ្ចឹងវាល្អនៅពេលដែលបងប្អូនបើកបរហើយអត់បានចាប់អារម្មណ៍ភ្លេចភ្លាំងម្ដងម្កាលអញ្ចឹងណាបងប្អូនបាទអញ្ចឹងបាទអាហ្នឹងជំនួយក៏វាល្អដែរបាទវាល្អមែនតើបាទហើយមានម៉ូតូជិះកាត់ពីក្រោយតុកតុកឡានហ្នឹងបាទគឺវាផ្ដល់ជាសញ្ញាទាំងអស់តែម្ដងបាទអញ្ចឹងសុវត្ថិភាពមែនតើនៅពេលដែលបងប្អូនបើកបរធ្វើដំណើរនៅលើដងផ្លូវបាទខាងនោះក៏ដូចគ្នាបងប្អូនបាទអញ្ចឹងសងខាងតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការចង់ដាក់ជាមួយនឹង blind spot យើងដាក់បានគ្រប់រថយន្តគ្រប់ model បងប្អូនបាទអាចតាក់ទងតំណតំណមករកដាក់បាននៅខាង Green Car Auto បងប្អូនបាទអរគុណ។